皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅរៀនអក្សរកាន់ជីចំនួន5បន្ថែមទៀតបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំផងでは早速始めましょうតោះយើងចាប់ផ្ដើមទាំងអស់គ្នាអក្សរកាន់ជីទី1គឺមេមានន័យថាភ្លឺសូមមើលវិសេសអក្សរមេគុណយមីរបស់អក្សរនេះគឺអឧទាហរណ៍អាការីមានន័យថាភ្លឺអញ្ចឹងកន្លែងនេះអក្សរមេនឹងគឺនៅចិត្តអក្សរហីរ៉ាកាណាផ្សេងទៀតយើងអានតាមគុណយមីឧទាហរណ៍មួយទៀតយូរុហ្កាហ្គេតាមានន័យថាមេឃភ្លឺហើយកន្លែងនេះដូចគ្នាដែរដោយសារតែអក្សរមេនឹងគឺនៅចិត្តអក្សរហីរ៉ាកាណាអញ្ចឹងយើងអានតាមគុណយមីឧនយមីរបស់អក្សរនេះយើងអានថាមេឧទាហរណ៍សេតមេមានន័យថាពន្យល់នៅកន្លែងនេះអក្សរមេនៅចិត្តអក្សរកាន់ជីផ្សេងទៀតយើងអានតាមឧនយមីអក្សរកាន់ជីបន្ទាប់គឺគឺមានន័យថាសម្រាប់សូមមើលវិសេសអក្សរគឺគុណយមីរបស់អក្សរនេះគឺយ៉ាសុឧទាហរណ៍今日は休むមានន័យថាឈប់សម្រាកនៅថ្ងៃនេះកន្លែងនេះដោយសារតែអក្សរ Q ហ្នឹងគឺនៅជាមួយនឹងអក្សរហីរ៉ាកាណាផ្សេងទៀតអញ្ចឹងយើងអានតាមគុនយមីឧនយមីរបស់អក្សរនេះគឺ Q ឧទាហរណ៍ Q ជីតមានន័យថាថ្ងៃឈប់សម្រាកកន្លែងនេះដោយសារតែអក្សរ Q ហ្នឹងគឺនៅចិត្តអក្សរកាន់ជីផ្សេងទៀតអញ្ចឹងយើងអានតាមឧនយមីអក្សរកាន់ជីបន្ទាប់គឺខារ៉ាដាមានន័យថាខ្លួនប្រាណសូមមើលរបៀបសរសេរអក្សរខារ៉ាដាគុណយមីរបស់អក្សរនេះគឺខារ៉ាដាឧទាហរណ៍体を大切にするមានន័យថាថែរក្សាខ្លួនប្រាណឲ្យបានល្អកន្លែងនេះដោយសារតែអក្សរកាន់ជីមួយហ្នឹងគឺនៅតែឯងអញ្ចឹងយើងអានតាមគុណយមីឧនយមីរបស់អក្សរនេះគឺថៃឧទាហរណ៍ថៃអ៊ីគឺមានន័យថាអប់រំកាយកន្លែងនេះអក្សរថៃគឺនៅចិត្តអក្សរកាន់ជីផ្សេងទៀតអញ្ចឹងយើងអានតាមឧនយមីឧទាហរណ៍មួយទៀតគឺថៃរីយ៉ូគឺកាអូតូរ៉ូអេរុមានន័យថារាងកាយទ្រុឌទ្រោមដូចគ្នាដែរកន្លែងនេះដោយសារតែអក្សរថៃគឺនៅចិត្តអក្សរកាន់ជីមួយទៀតចឹងយើងអានតាមឧនយមីអក្សរកាន់ជីបន្ទាប់គឺខូមានន័យថាស្រឡាញ់ចូលចិត្តសូមមើលវិសេសអក្សរខូគុណយមីរបស់អក្សរនេះគឺសុឧទាហរណ៍អ៊ីនូហ្កាស្គីដេសមានន័យថាខ្ញុំចូលចិត្តឆ្កែកន្លែងនេះអក្សរកាន់ជីមួយហ្នឹងនៅចិត្តអក្សរហីរ៉ាកាណាផ្សេងទៀតអញ្ចឹងយើងអានតាមគុណយមីឧនយមីរបស់អក្សរនេះគឺខូឧទាហរណ៍ខូប៊ូទ្សមានន័យថារបស់ដែលយើងចូលចិត្តកន្លែងនេះដោយសារតែអក្សរកាន់ជីហ្នឹងគឺនៅចិត្តអក្សរកាន់ជីផ្សេងទៀតអញ្ចឹងយើងអានតាមឧនយមីអក្សរកាន់ជីចុងក្រោយគឺអូតូកូមានន័យថាមនុស្សប្រុសសូមមើលរបៀបសរសេរអក្សរអូតូកូគុណយមីរបស់អក្សរនេះគឺអូតូកូឧទាហរណ៍អូតូកូមានន័យថាមនុស្សប្រុសឧទាហរណ៍មួយទៀតអូតូកូណូកូមានន័យថាក្មេងប្រុសឧនយមីរបស់អក្សរនេះគឺដានណាន់ឧទាហរណ៍ដានស៊ីហ្កាក់សេមានន័យថាសិស្សប្រុសឧទាហរណ៍មួយទៀតឈូណាន់មានន័យថាកូនប្រុសច្បងយ៉ាងម៉េចដែរអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះអ្នកទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នចំពោះអក្សរ2គឺអក្សរ Q ហើយនិងអក្សរ Karada មិញហ្នឹងគឺវាមានរូបរាងស្រដៀងគ្នាមែនតើគ្រាន់តែអក្សរ Q អត់មានគំនូរនៅចំកណ្ដាល
តែចំណែកឯអក្សរ Karada គឺមានគំនូសនៅចំកណ្ដាលមួយវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមអ្នកនរគ្នានឹងតាមទាន់ហើយចេះសរសេរអក្សរ漢字ទាំងអស់គ្នាបានត្រឹមត្រូវそれではまた次回の動画でお会いしましょう。ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាយ